ទេអញ្ចឹងគាត់ក៏ដឹកទៅមុខហើយក៏ជួបការសង្ស័យទៅសមត្ថកិច្ចឃាត់នឹងតែម្ដងបាទនេះគេហៅថាដូចជាប់ដានអញ្ចឹងបាទជាប់ដានអញ្ចឹងហើយគេកម្មចាប់បានកម្មសកម្មអីគាត់ក៏ចូលប្រាប់ផ្លូវឯណាបាទដល់ពេលអញ្ចឹងទៅតែយើងទាំងគេតែគេប៉ឹងឲ្យជូននេះបន្តិចបន្តួចយើងជូនបានផ្លូវនឹងដែរយើងជូនទៅហើយបាទចុះអ្នកនៅក្នុងបរិយាអីថាមួយអញ្ចឹងណាបាទយើងមិនដឹងថាគេមានបញ្ហានឹងមកអញ្ចឹងហើយក៏ភ្លាមនេះគឺឃាត់អ្នកបើកម៉ូតូហ្នឹងបាទប៉ុន្តែក្រោយពេលដែលសមត្ថកិច្ចបានធ្វើការសួរនាំហើយទើបដឹងថាអត់មានការជាប់ពាក់ព័ន្ធទេបាទហើយពាក់ព័ន្ធទៅនឹងករណីនេះដែរអ្វីដែលធ្វើឲ្យបងប្អូនយើងស្នូកអាយបាទមែនតើទៅថ្ងៃកាត់ហេតុហ្នឹងបាទប៉ុន្តែមុនពេលកាត់ហេតុហ្នឹងក៏មានរឿងរ៉ាវជាច្រើនទៀតដែលកាត់ឡើងមកជាបន្តបន្តហើយទើបមានការទីជាចំណោះទំនាស់នឹងឯងជាក់ស្ដែងដូចជារឿងកាត់មេឈើដូចជារឿងចតរថយន្តនេះជាដើមចាធំសម្រាមទៀតធំសម្រាមទៀតបាទធម្មតាអ្នកកាត់ខាងតែឈ្លោះគ្នាហើយធ្វើអីក៏ខំដែរបាទចូលគ្នាបានទេបងប្អូនដូចខ្លួនក្មេងអញ្ចឹងខ្លួនក្មេងកាលយើងនៅរៀនឈ្លោះគ្នាអង្គុយយកអាទឹកលប់ហ្នឹងគូសខាន់ចៃតបគ្នាបាទវារបៀបអញ្ចឹងដល់ពេលអ្នកចិត្តខាងក៏ឈ្លោះគ្នាអាចូលគ្នាតិចតួចហ្នឹងគឺអត់បានទេប្រកាន់គ្នាទៅវិញទៅមកទាំងសងខាងបាទក៏ប៉ុន្តែក្នុងករណីនេះមិននឹកស្មានថាបរិសុទ្ធចំណេះម្នាក់ដែលមានអាយុដល់តែ50ឆ្នាំទៅហើយនោះហើយមានជាងារជាអុកញ៉ាថាទៀតបាទបែរទៅជាទុកកំហឹងអត់ជាប់ដោយសារតែរឿងនេះបាទឈានទៅដល់ការបាញ់ប្រហារទៅលើភាគីម្ខាងទៀតបាទបណ្ដាលឲ្យមានអ្នកស្លាប់នេះឯងបាទយើងមិននឹកស្មានដល់ថាមាននឹងហេតុនេះហើយបន្ទាប់ពីបាទបាញ់ជនរងគ្រោះហើយបាទក៏ឡានជិះម៉ូតូមកគ្រឿងជាមួយនឹងបាទម៉ូតូដែលគេចាប់បានតាមកាមេរ៉ាសុវត្ថិភាពហើយភ្លាមៗនេះគឺគាត់បានអ្នកបើកម៉ូតូហ្នឹងបាទចង់បញ្ជាក់ជូនទៅកាន់បងប្អូនថាអត់មានជាប់ពាក់ព័ន្ធទៅនឹងអ្នកបើកម៉ូតូហ្នឹងទេព្រោះពេលភ្លាមៗគេថាមុខសញ្ញាគឺអ្នកបើកម៉ូតូចាំរំដោះយកជនបង្កហ្នឹងចេញពីកន្លែងកើតហេតុហ្នឹងបាទប៉ុន្តែមែនតើទៅគឺអត់មានការជាប់ពាក់ព័ន្ធទេគ្នាអ្នកបើកម៉ូតូហ្នឹងអត់នឹងរឿងដែរបាទបាទមកឈប់នៅចិត្តហ្នឹងស្រាប់តែឃើញគេដើរចេញមកឲ្យគេឲ្យដឹកចេញទៅគាត់ដឹកចេញទៅដែរបាទចុះគាត់ដឹងថាជនបង្កហ្នឹងគឺទៅតែបាញ់សម្លាប់គេហើយដើមឲ្យគាត់ជូនចេញទៅហ្នឹងចាបាទតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលគាត់នៅជិតទីតាំងកើតហេតុហ្នឹងតែម្ដងណាគាត់លើកឡើងថាដំបូងឡើយបងប្រុសដែលគាត់ជិះ Zoomer នេះតែគាត់ជិះធ្វើការនៅក្នុងទីហ្នឹងទេចានៅពេលដែលគាត់ជិះឆែកដងនេះចេញមកខាងក្រៅចាជនបង្កខ្មាំងកំភ្លើងគេដើរចេញមកក្រៅថាចាថាអូនជួយជូនគូទៅក្រៅតិចឡានគូនៅខាងក្រៅចាអញ្ចឹងហើយគាត់ក៏មានចិត្តល្អដែរចាគេឲ្យជូនហើយចាអត់ហើយគេអត់ស្គាល់ទេចាតែគាត់ថាផាយជិះផ្លូវទៅតាមមួយទឹកចិត្តរបស់គាត់ប្រប៉ៃណាគាត់អត់ដឹងរឿងថាមានបញ្ហាទៅបាញ់បងជាមួយនឹងគេពីកន្លែងណាមកទេអញ្ចឹងគាត់ក៏ដឹកទៅមុខហើយក៏ជាប់ការសង្ស័យទៅសមត្ថកិច្ចឃាត់នឹងតែម្ដងបាទនេះគេហៅថាដូចជាប់ដានអញ្ចឹងបាទជាប់ដានអញ្ចឹងហើយគេកម្មចាប់បានកម្មសិទ្ធិអីគាត់ក៏ចូលប្រាប់ផ្លូវឯហ្នឹងបាទដល់ពេលអញ្ចឹងទៅតែយើងទាំងគេតែគេប៉ឹងឲ្យជូននេះបន្តិចបន្តួចយើងជូនបានផ្លូវនឹងដែរយើងជូនទៅហើយបាទចុះអ្នកនៅក្នុងបរិយាអីថាមួយអញ្ចឹងណាបាទយើងមិនដឹងថាគេមានបញ្ហានឹងមកអញ្ចឹងហើយក៏ភ្លាមៗនេះគឺឃាត់អ្នកបើកម៉ូតូហ្នឹងបាទប៉ុន្តែក្រោយពេលដែលសមត្ថកិច្ចបានធ្វើការសួរនាំហើយទើបដឹងថាអត់មានការជាប់ពាក់ព័ន្ធទេបាទហើយពាក់ព័ន្ធទៅនឹងករណីនេះដែរអ្វីដែលធ្វើឲ្យបងប្អូនយើងគាត់មានការចៃចំលែកហ្នឹងគឺថាតាក់ទងនឹងខាងគូតដឹងរបស់គាត់ណាបាទដែលអោបកសោបបាទដូចថាគូតដឹងនៅពេលដែលមានបញ្ហាចឹងហើយគឺបណ្ដាលឲ្យបាត់រងរបួសធ្ងន់ធ្ងរហើយបើតាមអ្នកដែលបានឃើញហេតុការណ៍នឹងតតែម្ដងគាត់ថាបន្ទាប់ពីបាញ់ទៅលើគូតដឹងខាងប្រុសហ្នឹងហើយខាងស្រីហ្នឹងគាត់រហូតទៅអោបហើយបាញ់ទៅលើខាងស្រីហ្នឹងគឺច្រើនគ្រាប់ទៀតហើយបណ្ដាលឲ្យហូរឈាមខ្សត់ពីខ្លួនហើយយើងគិតពីរយៈពេលដែលគាត់សន្លប់នៅផ្ទះហ្នឹងហើយនឹងបញ្ជូនទៅពេទ្យហ្នឹងរៀងគូសមដែរបាទចឹងហើយព្រោះពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យហ្នឹងក៏បានបាត់បង់ជីវិតទៅហើយបាទគាត់ជាចូលរួមសោកស្ដាយមែនទែនហើយចំពោះរឿងហេតុនេះបាទគឺបងប្អូនប្រហែលជាបានជ្រាបមួយចំនួនហើយគឺតាក់ទងទៅនឹងរឿងទំនាស់បាទឈ្លោះគ្នារ៉ាំដៃមកជាច្រើនថ្ងៃដែរហើយបាទតាក់ទងនឹងរឿងចប់ឡានចប់អីហ្នឹងគឺម្ដងម្នាក់ដែរបាទចប់ឡានហើយបើតាមការលើកឡើងរបស់គាត់ពីដំបូងបាទខាងជំនុំគ្រូនេះក៏ថាដំបូងមកគឺរឿងចប់ឡានដោយសារតែមេស្រីរបស់គាត់ហ្នឹងទៅបន្ទិញឡានថ្មីដល់ពេលទៅបន្ទិញឡានថ្មីចតចូលទៅដីគេបន្តិចគេក៏ហៅសន្តិសុខបរិយហ្នឹងឲ្យមកហើយខាងគាត់ហ្នឹងក៏សុំទោសគេដែរបាទប៉ុន្តែគេអត់ស្ដាប់ទេនៅតែស្ដីឲ្យគាត់យ៉ាងអីចឹងណាដល់ពេលអញ្ចឹងតាំងពីថ្ងៃហ្នឹងមកក៏មិនសូវនិយាយគ្នាប្រហែលទេយើងដាក់ស្នូចូលគ្នាបន្តិចក៏ប្រកាន់គ្នាចឹងទៅបាទរឿងចប់ឡានថយចូលគ្នាក៏ប្រកាន់ហើយធ្លាប់មានម្ដងម្ខាងទៀតហ្នឹងក៏គេធ្លាប់ចប់ឡានហួសមកខាងតែជំនុំគ្រូឯដែរហើយជំនុំគ្រូហ្នឹងក៏ធ្លាប់ទៅជួបគ្នាអីជាមួយគេដែរបាទនិយាយពីដើមចង់តែបញ្ហាដែលអត់ត្រូវរើគ្នាហ្នឹងគឺមិនមែនត្រឹមតែ3-4ថ្ងៃមុនទេចារឿងហ្នឹងវារ៉ាំរ៉ៃសឹងតែកាន់ឆ្នាំទៅហើយហើយដើមចង់ដែលប្រភពពីទីតាំងខាងហ្នឹងគាត់លើកឡើងថា
កើតឡើងពីចំណុចទូចទូចនោះទេចាទី1គឺតាក់ទងជាមួយនឹងសួរកៅអៅទី2ដើមស្វាយនៅខាងមុខផ្ទះទី3ថោបកាននៅចិត្តគ្នានឹងអាចារ្យនៅកន្លែងព្រំដីនឹងហើយមួយទៀតថងសម្រាប់ចានៅខាងមុខផ្ទះហើយចំពោះការចតឡានលយទៅវិញទៅមកទៅវិញទៅមកតែងតែមានរឿងឈ្លោះបកែកគ្នាជារឿយរឿយចាហើយតាមការបញ្ជាក់មកថាផ្ទះដែលជាប់គ្នានឹងគឺក៏ដាក់ជួលចាបាទក៏ដាក់ជួលហើយក៏មានបញ្ហាឈ្លោះទាំងជាមួយម្ចាស់ផ្ទះឈ្លោះទាំងជាមួយអ្នកជួលផ្ទះជាប់គ្នានឹងបាទនៅជាប់ផ្ទះដែលគាត់បើកកន្លែងថតរូបបានអីហ្នឹងបាទអញ្ចឹងហើយគឺថ្ងៃកាលហេតុហ្នឹងគាត់ថាមានអ្នកជួលផ្ទះហ្នឹងគាត់តាក់ទងទៅម្ចាស់ផ្ទះហ្នឹងថាគាត់គេតែងទៅរឿងគាត់អីហ្នឹងទៅបាទហ្នឹងគេចោលជួលនឹងគ្រូថាតែងទៅរឿងគាត់បាទអញ្ចឹងហើយម្ចាស់ផ្ទះហ្នឹងក៏គេការពារខាងផ្ទះជាប់គ្នាឬក៏អ្នកជួលផ្ទះរបស់គាត់ហ្នឹងទៅហ្នឹងតាមសមត្ថកិច្ចគាត់ចាំមកចាំសួរយ៉ាងហើយនៅថ្ងៃកាលហេតុបាទគាត់មានដំណោះគ្នានឹងហើយខាងភាគីខាងជនបង្កនេះគឺបានដើរចូលទៅក្នុងផ្ទះរបស់គេមែនបាទបានដើរទៅឆ្លួតក្នុងផ្ទះរបស់គេតែម្ដងហ្នឹងក៏ជារឿងខុសមួយទៀតដែរណាបាទហើយយើងដើរទៅពាក់ស្បែកជើងចូលផ្ទះគេមិនពាក់ស្បែកជើងក៏ដោយក៏ចូលផ្ទះគេបានដែរជាងនេះគឺរឿងឆ្លួតគ្នានឹងតែម្ដងដល់ពេលខាងភាគីម្ខាងទៀតហ្នឹងក៏ដឹងចេញវិញគាត់ថាពាក់ស្បែកជើងចូលផ្ទះគាត់ហើយនេះភាគីខាងជនក្រុមក៏ថាគាត់និយាយធម្មតាទេបាទប៉ុន្តែខាងនេះស្ទាក់តែចេញមកវិញថយមកដកកភ្លើងបាញ់រះតែម្ដងបាទប៉ុន្តែបើតាមចម្លើយសារភាពរបស់ភាគីបង្កវិញគាត់ថាជេរប្រមាថគាត់បាទជេរប្រមាថហើយក៏គាត់ខឹងពេកបាទមកដកកភ្លើងបាញ់តែម្ដងហើយគាត់ដកកភ្លើងបាញ់ហ្នឹងគឺលក្ខណៈដូចកំរោចចូលអញ្ចឹងបាទគឺបាញ់រះបាញ់ទាំងអ្នកដែលឈ្លោះទាំងអ្នកមិនឈ្លោះបាទបាញ់រះទៅកាន់បកកលបតែធ្វើការនៅកន្លែងគាត់នឹងទៀតអញ្ចឹងស្រុកទាំងអស់4នាក់ចាទាំងអស់4នាក់ហើយក្របដែលគាត់ណាញ់ស្រុកហ្នឹងណាគឺចំនួន6គ្រាប់ចាអញ្ចឹងបានថាយើងនៅផ្ទះចាជាប់គ្នាបើសិនជាចំណុចខ្លះយើងអាចយកចូលគ្នាបានចាយើងជួយយកយល់គ្នាផងកុំតែចិត្តអាយបានថាចិត្តចិត្តមិននឹងមានចិត្តកំណាញ់ចិត្តអាក្រក់ហ្មងយល់ទៅចានេះតបបានចិត្តកលៀងបន្តិចហើយបច្ចៈសាច់រឿងនឹងចំក្រោយបន្តិចបងប្អូនគឺក្រោយពេលដែលបាញ់ហើយខាងជុំបកហ្នឹងក៏រត់គេចខ្លួនបាទរត់គេចខ្លួនដល់សមត្ថកិច្ចយើងតាមប្រមាញ់បាននៅខាងស្រុកអង្គសួរខាងខេត្តកណ្ដាលបាទដែលសមត្ថកិច្ចបានសហការគ្នាបាទតាំងពីម៉ោងប្រហែលជាម៉ោងខាងខេត្តនឹងគ្នារហូតដល់ខ្ទង់ម៉ោង3បាទសំខាន់ខ្ទង់ម៉ោង7:05បាទបានឃាត់បាននៅជនបង្កដែលបានប្រព្រឹត្តបទល្មើសខាងឯងដោយជនបង្កហ្នឹងគឺបានជិះរថយន្តម៉ាកសាំងចុងបាទរីតុនពណ៌ខ្មៅដែលស្រីឆាក់2021មកគ្រឿងពាក់ផ្លាកលេខភ្នំពេញ BBL9423ដែលបើកបរនៅផ្លូវជាតិលេខ51ថ្នាក់ក្នុងភូមិអនុងរវិនឃុំមកកាក់ស្រុកអង្គស្នូខេត្តកណ្ដាលដោយពន្យាដែលជនសង្ស័យបានជិះរត់គេចខ្លួនហ្នឹងក៏សមត្ថកិច្ចបានធ្វើការប៉ណ្ដឹងក៏ដូចជាឃាត់ខ្លួនទើបដឹងថាពិតជាសង្ស័យពិតប្រាកដមែនដែលមានឈ្មោះថាស្រីស៊ីណាភេប្រុសអាយុ50ឆ្នាំទៅហើយបាទគឺជាអាជីវករហើយមានងារជាអបចាដែលនោះនៅយ៉ាងនេះ44បាទផ្លូវលេខ309ភូមិ1សង្កាត់បឹងកង្កងទី3ខណ្ឌបឹងកង្កងរាជធានីភ្នំពេញប៉ុន្តែគាត់មិនហើយនៅបានធ្វើការគាត់ខ្លួនបានជួនទៅកាន់អធិការដ្ឋានដើម្បីធ្វើការសាកសួរអញ្ចឹងមានន័យថាគាត់មិនមែននៅផ្ទះនៅខាងបរិវេណពេញពួតទេបាទគាត់ដាក់ជួលឲ្យគេហើយបន្តមកទៀតបាទគឺដាក់ដកហូតបានរជនមួយគ្រឿងមានអាវុធខ្លី MAPE ATA បាទប្រាក់3000លេខទី6429075A0085684មួយដើមហើយមានបង់មួយនិងក្របចំនួន15គ្រាប់នៅជាប់នឹងខ្លួនហើយសង្ស័យក៏បានបញ្ជូនទៅអធិការដ្ឋាននគរបាលស្រុកអង្គស្នួលនិងបានប្រកាសជូនកម្លាំងហើយបញ្ជាក់ជូនថានៅពេលដែលរត់គេខ្លួននេះគឺជុំបង្កដាក់កំភ្លើងដាក់បាញ់ហ្នឹងតាមខ្លួនទៅរហូតបាទអញ្ចឹងមកសមត្ថកិច្ចបើកតែប្រតិបត្តិការនេះដែរដើម្បីការពារខ្លួនកុំឲ្យមានគ្រោះថ្នាក់ទៅលើថាគេហៅថាមនុស្សយើងថាទោះច្រអគេគ្នាគេហួងបាទទោះច្រអអាចនឹងមានការបាញ់តបតជាមួយសមត្ថកិច្ចអញ្ចឹងសមត្ថកិច្ចក៏បានដាក់កម្លាំងទៅដើម្បីត្រៀមរួចជាស្រេចនៅក្នុងការបង្ក្រាបនៅជុំបង្កនេះផងដែរហើយជាក់ស្ដែងយើងឃើញថាបាទទោះបីជាតំណោះហ្នឹងបាទឈ្លោះគ្នាមកពីដើមខាងភាគីខាងជនក្នុងក្រុមហ្នឹងគឺជាអ្នកបង្កតែងតែបង្កចំនួនក៏ដោយប៉ុន្តែបាញ់បោះសម្រាប់គេហ្នឹងគឺវាខុសបាត់ទៅហើយបាទអញ្ចឹងវាគឺជារឿងខុសមួយទៀតហើយនៅពេលដែលសមត្ថកិច្ចគាត់ចាប់ទៅដល់កន្លែងសួរចម្លើយបឋមហ្នឹងបាទគឺគាត់ឆ្លើយដូចអត់មានភ័យមានផិតអីទេអត់ទេបាទចាអត់ភ័យអីសោះនិយាយធម្មតាខាងកន្លែងចម្លើយហ្នឹងគឺជាកន្លែងដែលសមត្ថកិច្ចសួរចម្លើយណាស់ប៉ុន្តែនៅពេលដែលសមត្ថកិច្ចគាត់បានណាហើយតែបងប្អូនគាត់គាត់សង្កត់ខ្លាំងមែនទេនោះគឺគាត់ដូរកៅអៅរួចរាល់ហើយចាពេលដែលគាត់ធ្វើសកម្មភាពគាត់ពាក់កៅអៅគាត់លើចាប៉ុន្តែបន្ទាប់ពីគាត់រត់គេខ្លួនទៅគាត់ដូរទៅជាកៅអៅពណ៌ស្មៃវិញចាស្បែកជើងប៉ាត់តាលយខោលយហើយកាបដៃឈរនៅខាងមុខសមត្ថកិច្ចដូចជាមានខ្លាចរអាអីទៅសោះបាទដូចអត់មានញញើតែអត់មានគាត់ថាខ្លួនឯងបានប្រព្រឹត្តបទល្មើសបានសម្លាប់មនុស្សណាបាទលក្ខណៈថាដូចឈរ
សំឡេងមកលុយមកបាទធ្វើច្រែងតប៉ាទេបងប្អូនគាត់មើលបាទថាយក50ឆ្នាំជាងហ្នឹងគេថាចាស់នេះចាស់ស្ទាវបាទចិត្តឆៅមែនតើបើតាមស្ដាប់ទៅគឺចិត្តឆៅមែនតើហើយចាំមិនថាត្រឡប់មកវិញរឿងអ្នកចិត្តខាងនេះគឺខាត់ឡើងមកច្រើនហើយហើយចំនួនអ្នកចិត្តខាងរឿងជេរបចោគ្នាវាយគ្នាហ្នឹងក៏វាខាត់ឡើងច្រើនដែរអញ្ចឹងយើងខ្លាចថាថ្ងៃណាមួយអ្នកអាចឈានចូលដល់ដូចក្នុងករណីនេះអញ្ចឹងបាទមនុស្សយើងបងប្អូនតាមានកំភ្លើងគឺកាចដែរបាទមិនថាអ្នកមានទូនាទីមិនថាអ្នកមិនមានទូនាទីអីទេតែខឹងគឺអ្នកឃើញចង់តែឈ្នះគេនឹងឯងចង់ឈ្នះនឹងមិនបាទមានកម្លាំងបាយកម្លាំងបាទមានដបងបាយដបងមានកាភ្លើងយកកាភ្លើងបាញ់នឹងឯងបាទអញ្ចឹងយើងខ្លាចលើក្នុងករណីនេះមែនតើហើយសរុបមកទៀតក្រោយពេលដែលជំនករនេះក៏បង្កហេតុហើយគឺសមាគមបានធ្វើការខាត់ក្រុមគ្រួសារបង្កទាំងអស់នោះគឺ5នាក់ប៉ុន្តែក្រោយពេលដែលសាក់សួរមកទៅគឺអត់មានចောက်ពាក់ព័ន្ធទេគឺពាក់ព័ន្ធតែគាត់ម្នាក់ឯងនឹងទេចាអ្វីដែលក្តុកក្តួលដែលបងប្អូនអ្នកគាត់ជាអ្នកលេងបណ្ដាញសង្គមគាត់ក្តុកក្តួលក្នុងចិត្តខ្លាំងមែនតើណាគឺជាក្តីស្នេហ៍របស់គាត់តាំងពីនេះចាហើយគាត់បានជាប់ពាក់ជាមួយគ្នាកាលពីឆ្នាំ2023ចារហូតមកទល់នឹងពេលនេះគឺជិតមួយឆ្នាំហើយហើយអ្វីដែលបងប្អូនរឹតតែក្តុកក្តួលនៅក្នុងចិត្តទៀតនោះពួកគាត់ទាំងពីរនេះត្រូវចូលរោងការនៅក្នុងខែ10ឆ្នាំនេះហើយចាហើយសូមរយៈពេលតែ3ខែទៀតទេគាត់ទាំងពីរនេះឆ្លងអត់ផុតបាទអាចរំសាស្ត្រមែនតើហើយគាត់ទៅតង្គូបាទគឺជាភាពក្តុកក្តួលរបស់បងប្អូនមហាជនដែលគាត់មានសម្ដែងការនៅអសូរមែនតើចំពោះបាទគ្រូទៅដឹងមកគោនេះបាទគាត់តស៊ូជាមួយគ្នាហើយចាត់ទុកថាគាត់គឺជាធនធានមនុស្សដ៏សំខាន់មួយដែរព្រោះមើលទៅគឺចំណេះដឹងរបស់គាត់គឺខ្ពស់ខ្ពស់មែនតើហើយគាត់មានជំនាញមានអីច្បាស់លាស់អញ្ចឹងណាខ្ញុំក៏បានចូលទៅមើល Facebook account ផ្ទាល់ទាំងពីរអ្នកដែរមានយើងមើលទៅយើងឃើញថាគាត់គឺជាធនធានសំខាន់ក្នុងសង្គមយើងហ្មងបាទគាត់មានសមត្ថភាពហើយគាត់ប្រកែគាត់ចេះភាសាគាត់អីច្រើនបាទ